ថ្ងៃនេះសូមណែនាំបងប្អូនទាំងអស់គ្នាឲ្យស្គាល់ភីសាមួយកន្លែងដែលមានទីតាំងនៅម្ដុំបាសាក់ឡែនណានិយាយទៅរសជាតិឆ្ងាញ់ហើយខ្ញុំទៅញ៉ាំបានប៉ុន្មានដងដែរហើយបាទខ្ញុំដាច់ចិត្តធ្វើវីដេអូណែនាំឲ្យបងប្អូនទាំងអស់គ្នាទៅភីសានៅហ្នឹងភាគច្រើនគឺគេស្គាល់ហើយមានតែខ្ញុំទេដែលខ្ញុំស្គាល់ក្រោយគេហើយខ្ញុំតំតែទៅថ្ងៃមុនហ្នឹងគឺថាបានសាករសជាតិភីសាហើយនៅពេលដែលយើងទៅគឺគាត់ដុតភ្លាមភ្លាមវាយម្សៅភ្លាមភ្លាមធ្វើឲ្យយើងដុតមកក្តៅក្តៅភ្លាមភ្លាមចេញពីឡមកហ្មងហើយរសជាតិវិញគឺថាឆ្ងាញ់មានឈីសមានអីហើយយើងចង់កំងរសជាតិអីក៏មានដែរគេមានច្រើនរសជាតិដែរភីសានៅហ្នឹងហើយបើថាទៅញ៉ាំអីយប់យប់អីទៅទៅគេលក់ពេលយប់នៅហ្នឹងហើយភីសាយើងមើលទៅគឺទំនងមែនតែនហ្មងជាពិសេសអាមាន snow នៅពីខាងក្នុងនោះរសជាតិវាឆ្ងាញ់តុនតុនហើយជាពិសេសឈ្ងុយនៅពេលដែលគេទៅដុតហើយភ្លាមភ្លាមហើយទឹកជ្រលក់គេហ្នឹងគេមានដាក់ទឹកម្ទេសហើយនឹងមានគ្រឿងច្រើនហើយយើងលាយនៅបាសាក់ឡែនហ្នឹងបន្ទាប់ពីយើងញ៉ាំភីសាហើយយើងអាចដើរមើលគេមើលឯងមានកន្លែងឲ្យយើងញ៉ាំអីផ្សេងផ្សេងច្រើនណាchill chill និយាយទៅដូចស្តៀងនៅ Pub Street ដែរអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងឯងយើងចាំជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា។